ឧទាហរណ៍ថាឃើញកូនទៅសេពគប់ជាមួយមនុស្សឬក៏ស្រឡាញ់មនុស្សដែលគាត់ឃើញថាវាអត់ល្អឧទាហរណ៍ចឹងណាប៉ុន្តែគាត់មិនចង់និយាយថាគេអត់ល្អគាត់បន្ទោសទៅលើថ្ងៃខែទៅវាមានអាចអញ្ចឹងហ្នឹងហើយគូផ្សំគ្នាទៅវាទៅជាអញ្ចឹងទៅប៉ុន្តែមិនមែនបានន័យថាគាត់នោះជឿលើថ្ងៃខែហ្នឹងខ្លាំងទេតែគាត់គ្រាន់តែយកមកធ្វើជាលេសអាហ្នឹងក៏អាចមានដែរអញ្ចឹងបានរឿងដែលមែនតើយ៉ាងណាមិនដឹងទេប៉ុន្តែឥឡូវឧទាហរណ៍ថាគាត់ជឿមែនចុះបើព្រោះតែអត់អីចាំណាមើលបើព្រោះតែថ្ងៃខែតែមនុស្សដែលកូនគាត់ស្រឡាញ់នឹងជាមនុស្សល្អឧទាហរណ៍ចឹងណាជាមនុស្សល្អជាមនុស្សដែលមានការសិក្សាល្អអត់មានបញ្ហាអីទេក៏ប៉ុន្តែបញ្ហាទៅលើថ្ងៃខែគាត់ហើយគាត់ក៏បង្អាក់មិនឲ្យរៀបការនោះគឺជាកំហុសរបស់ពុកម្ដាយនឹងធំកំហុសធ្ងន់ហ្មងទី1គឺមច្ឆាទតិសុទ្ធខុសនឹងច្បាប់ធម្មជាតិឃើញទេវែងខ្លួនឯងនឹងមួយទី2បានបំផ្លាញនៅសុភមង្គលរបស់កូននឹងបើក្នុងលក្ខណៈនឹងហើយទី3អើវាត្រឹមទី2ហ្នឹងគឺមច្ឆាទតិហ្នឹងហ្មងប៉ុន្តែប្រសិនបើក្នុងករណីថាដោយកណាលើកឡើងមិញហ្នឹងដោយសារគាត់ឃើញថាឥឡូវថាកូនគាត់កូនប្រុសហើយគាត់ឃើញកូនស្រីហ្នឹងដូចថាលះហេកលះហាចអញ្ចឹងណាហើយគាត់តាមដានមើលទៅឃើញថាមិនល្អអាចស្រាផងអីផងអញ្ញាអញ្ញៃពេញហ្នឹងទៅខ្លាចវាដើរលះហេតរហូតទៅគិតថាវាមិនមែនជាក្មេងល្អប៉ុន្តែក៏មិនគួរបិទសិទ្ធខ្លាំងពេកដែរគួរអង្គុយបញ្យលកូនណាយកវិធីបញ្យលល្អជាងការគម្រាមមនុស្សយើងភ័យច្រើនចូលចិត្តយកគុណបំណាច់ចូលចិត្តយកអំណាចហ្នឹងយកទៅគម្រាមវាជាចំណុចអសមត្ថភាពរបស់អ្នកធំឬក៏ជារបស់គ្រូឬក៏របស់ពុកម្ដាយហ្នឹងហើយដែលក៏អត់មានសមត្ថភាពបញ្យលកូននៅក្នុងការដាក់គំនាបអ្វីក៏ដោយយើងគួរតែមានផ្លូវឲ្យគ្នាជ្រើសរើសឧទាហរណ៍វាមិនមែនរាល់ការស្រឡាញ់របស់កូនសុទ្ធតែត្រូវទេព្រោះជួនកាលឪពុកម្ដាយគាត់ចាស់ទុំគាត់មានពិសោធន៍ក្នុងជីវិតឧទាហរណ៍ថាយើងអាយុអត់តាន់គ្រប់ឯងរៀនអត់តាន់គ្រប់ឯងស្រាប់តែស្រឡាញ់ស្រីឡើងចង់ឈប់រៀនអញ្ចឹងឧទាហរណ៍ចង់ឈប់រៀនមានអញ្ចឹងហ្នឹងវាអាចមានអញ្ចឹងហើយដល់ឃើញគាត់ឃើញដំណើរកូនក៏អត់ស្រួលព្រោះតែស្រឡាញ់ចង់តែរៀបការចង់តែស្អីហើយអាយុមិនតាន់20ជាងកាលអាយុនៅក្មេងហើយបោះបង់ការសិក្សាព្រោះតែស្នេហាហ្នឹងអាហ្នឹងពុកម្ដាយត្រូវយកចិត្តទុកដាក់មិនមែនថាអីឲ្យតែកូនស្រឡាញ់ទេតើអានឹងបើពុកម្ដាយបដ ாய் ពេកវាជាកំហុសរបស់ពុកម្ដាយដែរអញ្ចឹងយើងអាចមានលក្ខន្តិកៈបើយើងត្រួតពិនិត្យមើលក្នុងនាមជាឪពុកម្ដាយអានេះមិនឆ្លើយទៅសំណួររបស់អ្នកសួរហ្នឹងឯងទូទៅបើយើងត្រួតពិនិត្យឃើញថាក្មេងស្រីហ្នឹងក៏មិនមែនជាក្មេងមិនល្អដែរអាចគេងឯងតែហើយក៏ជាទីស្រឡាញ់របស់កូនយើងគាត់អាចមានលក្ខណ្ឌពុកឬក៏ម៉ែមិន
ហាមខត់ទេការស្រឡាញ់ក៏ប៉ុន្តែពុកក៏ត្រូវមានចំណែកខ្លះពីព្រោះជីវិតកូនម៉ែឪចិញ្ចឹមមកពិបាកខ្លាំងណាស់ពុកមិនចង់ឲ្យកូនប្រឡែងខ្លួនចោលទាំងវ័យប៉ុណ្ណឹងទេក៏បីថែរក្សាមរតកពុកម្ដាយនោះបានល្អជាងនឹងបន្តិចពួកអត់មានចង់បានអីពីកូនទេចង់បានឃើញកូននឹងមានលំនឹងគ្រួសារកូនស្រឡាញ់ចាស់ប៉ុន្តែពុកសុំថាឲ្យកូនរករៀនចប់នេះសិនឬឲ្យកូនមានការងារសិនចាំកូនរៀបការឃើញទេខត់ក៏ប៉ុន្តែមានជំរឹះហើយលេងខត់នេះលេងហួរកាត់កាលអញ្ចឹងវាអត់អត់មានជាវិធីល្អសោះវាអត់មានបើកផ្លូវសោះព្រោះអាយុវជនស្រឡាញ់នឹងដូចក្បីឡើងកអញ្ចឹងគ្មានអីទប់ជាប់ទេទៅម៉ាត់ទិញម៉ែងទៅបាត់ឡើយចាំបើយើងឲ្យផ្លូវឲ្យឱកាសអញ្ចឹងមិនពេញលក្ខខណ្ឌទៅនឹងទាំងពីរអ្នកហ្នឹងហៅក្មេងស្រីហ្នឹងមកនិយាយទៀតអ៊ំអត់ខត់ទេក្តីស្រឡាញ់ប៉ុន្តែឥឡូវឧទាហរណ៍ក្មេងហ្នឹងកំពុងតែរៀនដូចគ្នាអញ្ចឹងបើអនាគតកូនគង់តែក្មួយគង់តែកូនភាសាពូឬក៏កូនភាសាអ៊ំដដែលអញ្ចឹងបើក្មួយចង់បានប្តីល្អក្មួយត្រូវដាស់តឿនកូនអ៊ំផងឲ្យគ្នាខំរៀនឃើញណាហើយកូនខ្លួនក្មួយខ្លួនឯងហ្នឹងក៏អញ្ចឹងដែរពូអត់ចង់បានកូនភាសាល្ងងឯងពូអត់រើសវណ្ណៈឯងឃើញទេតែឥឡូវឧទាហរណ៍ក្មេងហ្នឹងកំពុងរៀនដែរហើយចង់បោះបង់ការរៀនទាំងពីរនេះដាក់លក្ខខណ្ឌឲ្យខំរៀនដូចគ្នាយ៉ាងហោចឲ្យក្មេងស្រីហ្នឹងជាប់បាក់ដប់ឬក៏កូនយើងឲ្យជាប់បញ្ញាបត្រឬក៏ជាប់អីបានការងារអីចឹងទៅកលឹះដោះស្រាយវាមិនខ្វះទេវាណាស់តែយើងវារស់វាមិនឃើញកលឹះនោះគៀកគៀកខ្លួនអញ្ចឹងយើងនៅតែមានឥទ្ធិពលហើយគ្មានត្រង់ណាមួយដែលក្មេងនោះអាចបន្ទោសយើងបានថាយើងបិទសិទ្ធិបិទសេរីទេបើកតតែសុំលក្ខខណ្ឌឃើញទេបើកអត់បំបីទេកូនណាអូខេតែជួយទៅថយយ៉ាងគេជិះគ្រូថយដល់ឥឡូវពុកម្ដាយហៅមកជួបយ៉ាងគ្រូប៉ុន្តែដល់នាងខាងនាងគាត់ថាថ្ងៃខ្ញុំអត់បងអត់បានគាត់ថាអញ្ចឹងជិះគ្រូបើអត់បងមានសម្រាប់ខ្លួនឧទាហរណ៍ហ្នឹងហើយដល់ខាងកូនប្រុសថាអត់នាងហ្នឹងគាត់បានដែរតែអត់នាងគឺត្រូវស្លាប់ជាងមកណាអញ្ចឹងតើមានវិធីសាស្ត្រយ៉ាងណាមិនដឹងជិះគ្រូណាជើកណាកំពុងឆ្លើយមានថាអត់ឲ្យអត់ណាឲ្យតាកំពុងឲ្យផ្លូវតាចង់ជួបគ្នាជួបទៅចង់ដើរលេងមួយគ្នាដើរទៅប៉ិនកំហុសហេតុពេកយើងខ្មែរណាកូនឃើញទេអត់បាត់ទេប៉ិនកំហុសហេតុពេកយើងខ្មែរណាកូនឃើញទេបើកវៃហ្នឹងហើយបើនិយាយជាគូពិតវាមិនទៅណាទេពេញលក្ខខណ្ឌឪបានតែប៉ុណ្្នឹងទេឪមិនអត់មានសំអីណាដើម្បីកូនតើកូនរៀនបានល្អជីវិតកូននឹងរុងរឿងអត់តើឃើញទេថាកំបិតរុញថែមទៅប៉ុន្តែរុញឲ្យទៅដល់គោលដៅមួយដែលល្អយល់នោះហើយបើកណាអ៊ូគេកណានិយាយចង់មែនអត់មានបិទទេតែប៉ុន្តែនមោទស័កនឹងដំណោះស្រាយវាមានអញ្ចឹងបានបញ្ញានឹងសំខាន់ណាស់គន្លឹះនឹងសំខាន់ណាស់អារឿងដឹងវិធីសាស្ត្រនឹងសំខាន់ណាស់អញ្ចឹងបានពាក្យមួយឮជាងគាត់និយាយអ្នកធ្វើស៊ី5អ្នកថាស៊ី100គឺសំខាន់ការដឹងនឹងសំខាន់ណាស់
្រូគ្រូកណាអាចនិយាយជាមួយបានអត់និយាយមួយថ្មាអានិយាយមួយថ្មាមិនបានបងពងឡាយអញ្ចឹងនឹងសេមកសង្ស័យកើតរឿងនឹងតខ្លួនអត់អញ្ចឹងនិយាយជាមួយអាចកើតរឿងតខ្លួនណានឹងអរេអ្នកផ្សេងអ្នកសុកគាគាណែអាចឆាតមក account Facebook តខ្លួនថ្មាសានសុជា VJ មាន VJ កតុយហ្នឹងឃើញអ្នកណាគេយក VJ យកទៅដាក់ដែរ VJ ហ្នឹងខ្លះគេថាចំមិនដាក់ VJ ស្តៀង DJ អញ្ចឹង DJ អីខ្លះទៀតគាត់ឃើញដាក់ VJ គាត់ដាក់ VJ ដែរអត់ដឹង VJ នោះស្អីបង VJ គឺវគ្គជារ៉ាប់បញ្ញោហ្នឹងណាសេកាត់ហ្នឹងហើយហ្នឹងឈ្មោះកាត់វគ្គជារ៉ាប់បញ្ញោហ្នឹងឯងមិនស្មានដាក់អក្សរកាត់ VJ ទៅLike and call sir call មកខ្លាច់ដាច់ណែ like call បានហ៎ក៏អាច call និយាយក្នុង live បានអញ្ចឹងហ៎ហ៎ពេលពង live អញ្ចឹងក៏អាចនិយាយក្នុង live បានបាត់ជួយទៅណាអញ្ចឹងអត់ដែលដឹងហ៎គាត់សាប់គាត់ call ណែ call មករបស់យើងហ្នឹងកណា call យើងពង live ហ៎កណាបើឃើញ call មកឃើញវាដាច់អញ្ចឹងអត់ទេយើងណែ call ក្នុង live នេះអូខលក្នុងឡាយគេអាចជួយកាមេរ៉ាខលបានអូអញ្ចឹងសាកសាកមើលអ្នកចង់និយាយនឹងសាកមើលសាកខលមើលអត់ដែលដឹងសោះហ្នឹងអត់ដែលដឹងពីឡាយពីឡាយគេមានវីដេអូនិយាយឆ្លើយឆ្លងគ្នាអាហ្នឹងគេឃើញអញ្ចឹងគាត់ឆ្លើយឆ្លងហ្នឹងហើយណាឥឡូវសាកខលមកស្មើអត់តាន់ឃើញមកតែយើងទទួលហ្នឹងឃើញតាន់តែគាត់អត់ខលមកអត់អូអត់តាន់ឃើញខលបោះហ្នឹងអបបានអូឃើញគេខលទៅឃើញមុខគ្នាហ្នឹងឯងអូវីដេអូទៅណាគាត់ឃើញមុខគាត់អូឃើញខលមកអត់ដែលដឹងអញ្ចឹងមកថារឿងមិនដឹងមានច្រើនហេកលឹះញាតិញោមអ្នកស្ដាប់ទាំងឡាយថារឿងដែលយើងគិតថាតឹងណាស់តឹងណាស់អបបាក់ចិត្តណាស់ហ្នឹងតាមពិតកលឹះវាតន្តិចទេវាអត់មានអីច្រើនទេប៉ុណ្ណាតែយើងអត់ដឹងដោះឲ្យទៅចងចិត្តទុកថាអូបាក់ចាំមែនកលឹះហ្នឹងសំខាន់ណាអ្នកណាគេថា sounds like all vulnerable in the car are love experts គាត់ថាដូចស្ដាប់ទៅដូចលោកក្នុងឡានទាំងអស់ហ្នឹងសិតតែអ្នកមានជំនាញស្នេហាមកពីយើងទាំងអស់គ្នានឹងគឺវាមិនជំនាញក៏ដោយតែជាកូនសិស្សរបស់អ្នកជំនាញកំពូលស្នេហានោះគឺពុទ្ធនឹងឯងគ្មានពីណាជំនាញជាងព្រះអង្គឯងហើយដល់យើងជាសិស្សព្រះអង្គអញ្ចឹងទៅវាដោយដឹងខ្លះខ្លះខនហ្នឹងហើយយប់ឡើងមុនចូលតំណែងបើមិនបានស្ដាប់លោកគ្រូសានសាជាដូចដេកមិនលក់សោះហ្មងគេញ៉េះអាហ្នឹងអើគេ
អាហ្នឹងវាទៅជា part of life ហ៎លេងប្រឹងអាហ្នឹងថា fan កាប់មុខកណែ call មិនបានទេព្រោះអត់ដឹង call យ៉ាងណាលោកចាស់គ្រូគេថាដល់យើងចុចលើឈ្មោះគាត់ដែរមិញអ្នកប្រាប់មើលសាកមើលសាកឈ្មោះអាសុកទាគានេះអាសាមយើងអ្នកចុចមកអត់ផងទេทำไมทำไมเอ้ยเรื่องปัจจัยก็ไปชี้ยังดังมอสเลยแปรร้อนก็ลุกใจมอสได้อ่ะเทคนิคนึงตัวแต่ลูกครูคอลเก้ดอยยังคอลเก้อัดใจห้องកណែ log out វាចេញឯហ្នឹង log out messenger ឯហ្នឹងអាហ្នឹងខ្លាចគឺខលមករំខានហ្នឹងហ្នឹងគាត់តាមឡាយអាចអាតែហ្នឹងបញ្ហាហ្នឹងដូចចប់ប៉ុណ្្នឹងហើយមានអីទៀតអឺអ្នកមានគុណទាំងឡាយគុំប្រើគំនាបរៀនប្រើការពន្យល់ឲ្យបើកឱកាសឲ្យសុំលក្ខខណ្ឌវិញល្អអ្នកគ្រូបង្ហាញគាត់ចង់អឺសូមបន្ថែមលំចាស់គ្រូជួយបកស្រាយបន្ថែមទៀតរឿងខែឆ្នាំលំចាស់គ្រូសូមលំចាស់គ្រូបន្ថែមទៅនឹងពួកញាតិញោមពីច្រើនគាត់នៅឆ្ងល់កន្លែងហ្នឹងណាសូមនិមន្តខែឆ្នាំឧទាហរណ៍ថាចកលជូតឆ្លូវឥឡូវអាត្មាកណ្ដាសួរអ្នកជឿអញ្ចឹងវិញថាមើលអាត្មាសួរស្រីស្រីទាំងឡាយបើអាត្មាអត់ចាំថ្ងៃខែឆ្នាំប្រកាសអាត្មាសុំស្រឡាញ់ស្រឡាញ់អាត្មាដែរបើអាត្មាសឹកទៅវិញអីស្រីស្រីទាំងឡាយដែលគាត់នៅឧទាហរណ៍ទេឧទាហរណ៍ក្នុងចិត្តទេណាឬក៏ដោយសារតែអាត្មាភ្លេចថ្ងៃខែអត់ហ៊ានយកណោះហ្នឹងហើយនឹងសួរទាំងអស់គ្នាឲ្យបានមតិច្រើនបន្តិចពួកថ្មរងថ្ងៃហ្នឹងថ្ងៃខែឆ្នាំកំណើតហ្នឹងអាថ្ងៃដាក់ password ហ្នឹងមិនមែនទេទេមិនមែនទេទេដាក់យោទេអូដល់ថ្ងៃកើតមែនទេម៉ែថាមកថាថ្ងៃអង្គារ7រោចអីចឹងទៅអឹមដឹងមែនបើអត់បានសេទុកផងហ្នឹងហើយអូហើយមនុស្សមួយចំនួនធំដែលកាលសម័យពលពតហ្នឹងគ្មានស្អីសរសេរទុកទេអូហើយពលពតរៀបការឲ្យមិនដឹងដែរដេញថ្ងៃខែទេខ្លះនៅកូនមកកណោនៅដល់ឡូវក៏មានដែរម៉ាស្គាល់ពលពតរៀបការឲ្យឡូវកូនពេញកតេលហើយរស់ស៊ីមានទៀតហ៎ដឹងថ្ងៃខែអីណាទេអញ្ចឹងបានព្រះអង្គត្រាស់ពីការឆោតល្ងងរបស់សត្វលោកយើងសត្វតដេវិចហ្នឹងវាល្ងងមួយយ៉ាងគឺខ្លាចមេឃបាក់វាដេកទ្រជើងទ្រមេឃហើយដល់តែសត្វចលែនហ្នឹងវាស៊ីដីខ្លាចអស់ដីហើយផែនដីប្រពន្ធយ៉ាអូប្រពន្ធយ៉ាស្អីធំជាងយ៉ាទៅទៀត
ចឹងបានយូរយូរវាខ្វាត់អស់ទៅផ្ទះវារស់ក្នុងត្រឡោកផ្កាប់ចឹងទៅដល់វាស៊ីស៊ីប៉ះអាជាយត្រឡោកអូនចំអញស៊ីដល់ជើងមេឃបាត់រត់ចាប់ពីហ្នឹងមកស៊ីតិចតិចឆោតឆោតអីឆោតអស់សត្វនេះអាសត្វក្រៀលមិនហ៊ានដេកមិនហ៊ានឈរជើងពីរទេខ្លាចបាក់ដៃឈរតែជើងមួយទេអត់ប្រមើតម្រៃជើងគេប៉ុញអត់អីហងជាឈរដល់4ឆោតមែនសត្វឃើញទេអីដល់សត្វស្វានោះដេកមិនសក់ទេដេកលើដើមឈើហ្នឹងឲ្យតែខ្យល់មកអាដើមឈើវាទៅគួតគ្នាហ្នឹងរត់ទៅស្ទាបគល់ឈើខ្លាចតែបាក់អាមិនឈើវាទៅគួតគ្នាណាពេលខ្លោខ្យល់មកឆោតនេះឆោតហ្នឹងហើយអាហ្នឹងពេលមនុស្សប្រអាប់សត្វអឺមនុស្សយើងប្រអាប់សត្វណាវាឆោតដល់សត្វគេប្រអាប់មនុស្សវិញគេថាមនុស្សនេះមហាឆោតមិនដឹងប្រមាណរឿងឯងគេឆោតតែមួយរឿងមួយរឿងឯងហ្នឹងហើយឆោតតែមួយរឿងមួយរឿងទេបើមនុស្សនេះឆោតគ្រប់រឿងអាថ្ងៃខែហ្នឹងមិនមានផងហ្នឹងពាក្យតែថ្ងៃខែគ្មានទេដោយសភាវៈគឺអត់មានឡើយមនុស្សគេអ្នកបង្កើតទេអាថ្ងៃខែហ្នឹងកាលពីរាប់ពាន់ឆ្នាំមុននោះវាគ្មានឆ្នាំចរមិនសាញ់ស្អីដឹងឡើយអត់មានទេសម័យពុទ្ធគេរស់នៅគេអត់ដែលរៀករាប់មិនសាញ់មីមេវកការចរកលហងអត់មានគេចំណាំពេលវេលាតែខ្នើតណូចខ្នើតណូចហ្នឹងនឹងវសានរដូវអីចឹងទៅគឹមហារដូវអីចឹងទៅអាហ្នឹងគេសំកល់អញ្ចឹងវិលមករដូវគេហៅមួយឆ្នាំហ៎វិលមករដូវគេហៅមួយឆ្នាំហ៎គ្មានចរកលជូតថោះរោងមិនសាញ់មកមីមកវេវរការអីទេអត់អាហ្នឹងបើនិយាយមែនទេវាជាប់ទំនៀមលេងមួយចិនផងទេរឿងអាឆ្នាំ12ហ្នឹងហ៎អអីដល់ពួកអឺរ៉ុបហ៎ពូអូសូលីអាមេរិកាំងគេចេះរាប់អាមសាញ់មីមេហ្នឹងទៅអត់ទាំងដែរលឺផងយ៉ាងគេមិនដែរនឹងរាប់ផងគេរាប់យកតែឆ្នាំសកលហ្នឹងហើយមានឆ្នាំមសាញ់ត្រូវមួយស្អីហ្នឹងមកនិយាយស្អីពួកនេះគេអត់និយាយផងគេបកកើតកូនពេញតែកតេលលុយតែគ្នាឯងនេះស្អីក៏ជឿតែអាខ្មោចក៏ជឿអាព្រាយក៏ជឿអាអ្នកតាក៏ជឿអាគេដល់តែឆោតឆោតច្រើនរឿងហ្នឹងស្វាគេថាវិញអញដើរមើលថ្ងៃខែអញកូនពេញតែប្រៃយ៉ាងណាស្វាគេថាឲ្យមនុស្សមនុស្សតែឆោតឲ្យឆោតយ៉ាងណាស្វាឆោតតែមិនសាប់ឆោតតែមួយរឿងតែមនុស្សនេះឆោតច្រើនរឿងអើយមិនស្អីទេអារឿងថ្ងៃខែគេទាយតាមទម្លាប់តាហ្នឹងក្នុងមង្គល38ប្រការព្រះអង្គមានដែរនិយាយថាថ្ងៃខែហ្នឹងវាស្អីណាអត់ផងរាប់រាប់ទៅរស់នៅសុខឬចេះសង្គ្រោះគ្នាចេះសង្គ្រោះគ្នាមិនវាបានសុខអត់បានសុខអឺអត់ចេះសង្គ្រោះគ្នាលោកមិនបានសុខឥឡូវខ្មែរយើងខ្មែរណាដែលមិនដែរមើលថ្ងៃខែហើយលេងគ្នាប៉ុន្មានអ្នកសត្វតពងសថៃពងស្ដាច់ការឲ្យអូឡាហាមអូលុយសងអាថ្លៃរោងការគេមិនរួចប៉ុន្តែមើលពងសពងសថៃសធាតអីធាតមាសអឺស្អីទេណូអត់មកខ្មាស់គេដែរអញ្ចឹងបាន
រហូតដល់អាទម្លាប់ខ្លះហ្នឹងទម្លាប់ស្អែកអាកង្វល់7ទៅលើគេនិយាយប្រាប់ចឹងរៃមែនទេណាធ្វើឲ្យប្រកាន់វណ្ណៈអាហ្នឹងព្រោះស្មារតីគាត់បើដល់ស្ដាប់មែនទេអ្នកទៅឲ្យពួកអាកង្វល់7ហ្នឹងអ្នកអ្នកមិនម៉ាយនេះគេមកចូលទេអ្នកមិនម៉ាយអ្នកមិនតាន់រៀបការអើវាតើគេមានគូគូគូបានគេឲ្យចូលទៅឲ្យពួរឲ្យសុខសบายចាប់ចូលជាប្រកាន់មិនបានដែរអានឹងប្រកាន់ប្រកាន់ឆ្វេងមកប្របីនៃខ្មោចយកអីចឹងទេឲ្យពួរអីក៏ឲ្យតែអាត្មាមិនថាទេដល់យើងប្រកាន់ចឹងវាមិនឆាតិធិសតហ្មងណាឬក៏អ្នកបង្កើតរឿងនឹងដបងវាមានន័យមិនដឹងឯណាប៉ុន្តែអ្នកធ្វើហងៃចឹងប្រកាន់ចឹងថាអានឹងពិធីឲ្យពួរឲ្យអ្នកអាពោះម៉ាយអ្នកមេម៉ាយឬក៏នៅលាវគេមកចូលទេពួកអ្នកមេម៉ាយចូលទៅឬពោះម៉ាយចូលទៅខ្លាចនាំចង្រៃឲ្យគេម៉ាយពោះម៉ាយដែរមិននាំឲ្យគេបាយគ្នាឃើញចង់ថាតែឈួតទេបិវាអត់មានកាន់តែចង់ថាទេមិនតាន់ថាទេមិញណាប៉ិនមកក្នុងនៃធោះឈួតបាត់ហើយអង្គទឹកធម្មតកោក៏ប៉ុន្តែបើសិនជាឧទាហរណ៍ថាអ្នកបកើតចាស់បុរាណយើងបកើតពីមុនមកដូចថាពិធីឲ្យពោសពសាទុការឲ្យកូនរស់ស៊ីសុខសบายអីជាការលើកទឹកចិត្តអីចឹងអាហ្នឹងអត់អីបើក្នុងន័យហ្នឹងណាចូលក៏ចូលណាឲ្យពោក៏ឲ្យទៅឬក៏មានអត្តន័យអីផ្សេងថាមិនដឹងណាណាដឹងជួយប្រាប់ស្មារតីផងថាន័យដើមវាល្មិចបើន័យអញ្ចឹងទេអាថ្មាចង់តែថាឈួតទេប៉ុន្តែមិនថាទេទីមួយមានន័យអីពិតប្រាកដបើយើងប្រកាន់ខ្លាចអ្នកមេម៉ាយហើយចុះបំម៉ែមេម៉ាយអត់ឲ្យពូទេចុះយើងថាម៉ែចូលមិនបានចុះបំម៉ែមេម៉ាយដូចញោមស្មាមេម៉ាយបាត់ហើយដល់ពេលប្រជុំវវលហ្នឹងមកឲ្យគាត់ចូលទេចុះវាអត់មានហេតុផលអីសោះហ្មងហ្នឹងនិយាយមិនខំខំពីអាចារ្យខំពីអាចារ្យហ្នឹងអ្នកទៅជួបរួមគ្នាដឹងអីគ្នាអាចារ្យនេះថ្ងៃមុនមានក្មេងម្នាក់គាត់ទៅជួបរួមគាត់ទៅចង់ឲ្យពងគេឲ្យគាត់ចង់ចូលទៅមើលគេដេញចេញគេដេញចេញហើយមិនខ្ញុំចូលមិនបានអីអ្នកមិនតន់រៀបគេមកឲ្យចូលអីវាល្មិចអ្នក single អ្នកមេម៉ាយអ្នកពោះម៉ាយគេមកហេតុហេតុអីខ្លាចវាអភ័ព្វអីណានអីសួរដល់កូនគេវាទៅទីចឹងទៅចឹងតាមរយៈប្របីនៃខ្លាំងធ្វើឲ្យយើងលប់សតិអស់លប់ខួរអស់គ្មានហេតុផលអីទេចាំមកគួរតែគិតឡើងវិញដែរកន្លែងខ្លះសូមកាត់តិចដល់ពេលព្រះអង្គលើចំណុចនេះកណាមនឹកឃើញនិយាយត្រឡងកណាប្រហែលជាគិតបានស្ដាប់ដែរមិននិយាយថ្ងៃហ្នឹងអត់ដឹងអឺកូនកណាការអឺដោយសារកណាម៉ាយចឹងហើយដល់ចឹងទៅគាត់យួរនៃប្អូនប្រុសគាត់ប្អូនថ្លៃគាត់ធ្វើជំនួសគណៈអត់ចាត់ឲ្យចូលគណៈក៏អត់មកដែរនឹងថាធ្វើមិនធ្វើទៅឲ្យតើខាងគាត់សុបាយចិត្តគណៈសុខចិត្តទៅនៅស្ងៀមអឺដោយសារថាគណៈអត់មានគូមានប្តីប្រពន្ធចឹងគាត់យួរនៃខាងប្អូនថ្លៃគាត់មាននឹងមកធ្វើជំនួសម៉ែខាងឪពុកខាងម្ដាយគណៈហួសចិត្តដែរតើដោយថ្ងៃនឹងមួយអឺមិនដឹងថាគិតយ៉ាងម៉េចទេតែកណាក៏មិនបានប្រតិកម្មថាខឹងគាត់អីដែរប៉ុន្តែកណាគិតទៅដូចឆោតកណានេះមិនខ្វល់ពីរឿងអីចឹងថ្ងៃនេះកណាឃើញផ្ទាល់ភ្នែកដែរបងអ
ចប់ហើយទៀតហ្នឹងកន្លែងអញ្ចឹងអញ្ចឹងថ្មមិនថាអីទេបើណាបើថាអ្នកបកើក្នុងនៃហ្នឹងមែនអ្នកបកើហ្នឹងយ៉ាប់ហើយប្រពៃណីមួយហ្នឹងប៉ុនក្រែងលោថ្មវាអត់តាន់បានសិក្សាស្រាវជ្រាវប្រភពដើមណាក្រែងលោអ្នកបកើហ្នឹងមានន័យផ្សេងទេបើអ្នកធ្វើវិញចេះថាអូកាឡាទៅរស់អីផ្សេងអាហ្នឹងថ្មមិនតាន់ហ៊ានថាអ្នកបកើហ្នឹងយ៉ាប់ទេតែអ្នកធ្វើក្នុងនៃហ្នឹងថ្មដឹងតែយ៉ាប់បាត់ហើយវាគ្មានស្អីដែលជាឲ្យសុខសេរីពិតប្រាកដក៏មិនដឹងសុខពីរឿងអីហើយធ្វើឲ្យអាមនោសញ្ចេតនាហ្នឹងដឹងមិនខ្ចីម៉ែហេងកូនក៏មិនហ៊ានគាត់ណមិនម៉ាយម៉ាយម៉ាយឡើយហ៊ានឲ្យពោះថ្មបើទៅវិញអីអូអាចារ្យណាថាចង្រៃមិនខ្ចីក៏ថ្មយកម៉ែថ្មមកដែរយកមកហ្នឹងហ្នឹងហ្នឹងមិនធ្វើអាចារ្យហ្នឹងទេអូអាចារ្យហ្នឹង7តំណទៀតថាអូម៉ែម៉ែអាត្មាហ្នឹងម៉ែម៉ែអញ្ចឹងកុំចូលមកអាពិធីប្រជុំ7ហ្នឹងអាម៉ែថាការឲ្យស្អែកបែកគ្នាក៏ការដែរមែនទេវាគ្មានស្អីយើងមិនច្បាស់ហើយហ៎ប្រពៃណីខ្លះហ្នឹងវាចូលនឹងមិច្ឆាទិដ្ឋិបើជាប្រពៃណីនាំឲ្យការរីកចម្រើនគួរតែរក្សាពពុតអត់ដែលទៅឲ្យគេកំចាត់ប្រពៃណីដែលល្អល្អចោលទេឧទាហរណ៍ដូចព្រះអង្គសរសើរដែនវច្ចីអញ្ចឹងកន្លែងណាដែលល្អដូចជាការគោរពចាស់ទុំគោរពព្រាហ្មណ៍ចាស់ព្រឹទ្ធាចារ្យមិនមើលងាយស្ត្រី